đôi cả rom sát chẳng cu tại một đoàn dùng chơi học con đào xâm lại phục không xâm lại mai có vật lực lực này cứ phải mình tại nó phải rom phải chẳng cam vị thi cứ tha phải phải có vật lăng rừng luôn à hay biết non nhom phải tại vậy nè có học con ច្រើនអរគុណដល់សម្តេចពុកសម្តេចម៉ែក៏ដូចជាអរគុណដល់បងប្អូនដែលបានចូលរួមខមមិននៅក្នុងយប់នេះហើយកុំភ្លេចជួយ share បន្ថែមទៀតដើម្បីឲ្យបងប្អូនយើងបានឃើញអំពីភាពស្រស់ស្អាតរបស់ខ្ញុំក៏ដូចជាភាពរីករាយនៅក្នុងជំនឿគ្រួសារខ្មែរផងដែរបាទអរគុណចាអរគុណអរគុណអរគុណដល់បងប្រុសដេវីតហើយនៅក្នុងរាត្រីនេះខ្ញុំជឿជាក់ថារីករាយមែនតើចាតែវាកំពុះ1ម៉ែត្រម៉ាន់មើលស៊ូតិច1ម៉ែត្រ88បង88 88បាទហើយចុះបោព្រឹកបោព្រឹកវិញខ្ញុំ1ម៉ែត្រ6បងបាទបងប្អូនបងប្អូនដែលកំពុងទស្សនាអាចមានសំណួរអីចង់សួរទេបោព្រឹកហើយនឹងបងប្អូនដេវីតក៏អាចខមមិនចូលរួមបានចាផ្ដល់ឱកាសជូនតែមនុស្សស្រីគេថាទៀបចឹងអត់ឆាប់ចាស់ហេមិនទៀបទេណាខ្ញុំល្មមតែគាត់ខ្ពស់ពេកសំទុំសំទុំតែកាត់មកខ្ពស់ក្រែងក្រែងលោថាលឺពាក្យចចាមរាមអីក៏អាចខមមិនចូលរួមបានអរគុណណាឥឡូវយើងងាកទៅបាទអ្នកមីងសុផាន់បាទចាអ្នកមីងសុផាន់អរគុណណាស់អ្នកមីងសុផាន់សូមកាន់ microphone ផងបាទចាអរគុណអ្នកមីងសុផាន់បើគិតទៅអ្នកមីងចូលវិស័យសិល្បៈបែរជាយូរមកទៅតាំងពីចាឆ្នាំណាអ្នកមីងចាបើនិយាយទៅតាំងពីឆ្នាំ79មកកូន79មកចាកាល79យើងខ្ញុំបានច្រៀងនៅមន្ទីរឃោសនាការវប្បធម៌ព័ត៌មានខេត្តកំពតបាទដល់ក្រោយមកខ្ញុំក៏បានផ្លាស់មកនៅស្ទឹងជ័យចាមកនៅសិង្ជិញចូលក្រុមលោកគ្រូស្វាយសបាទចាខ្ញុំបានចាដល់ក្រោយមកទៀតខ្ញុំក៏បានចូលជ្រៀងនៅក្រុមយោធាក្រុមចាបាទកាលជំនាន់ទសវត្សឆ្នាំ83អីណាកូនចាអ្នកមីងចាអរគុណបើតាមដឹងអ្នកមីងគឺជាភរិយារបស់លោកពេជ្រពុនរីចាបាទដែលគាត់បានធ្វើមរណភាពទៅហើយហើយបន្ទល់ពេលនេះតាអ្នកមីងមានកូនប្រុសកូនស្រីប្រមាណអ្នកដែរបាទចាសនាងខ្ញុំមានកូនទាំងអស់3នាក់លោក3នាក់ចាសមានអ្នកដែលគាត់ចាប់អាជីពជាសិល្បៈដែរទេចាសមានកូនស្រីខ្ញុំច្រៀង2នាក់ដែរតែឥឡូវកូនស្រីច្បងគាត់បដូរទៅជាបើកហាងលក់គ្រឿងបន់វិញអញ្ចឹងដូរអាជីពបាទដូរអាជីពហាងស្រីអង្គលថ្ងៃនឹងផ្ញើបាទជូនឧបត្ថម្ភកម្រងផ្កាមិនមានកម្រងផ្កាមកទៀតមិននេះទៀតនេះទៀតនេះទៀតចាំពាក់ឲ្យដេវីតមុនគេជាមួយបោព្រឹកបាទចាអរគុណណាស់ណាមីងបាទឥឡូវយើងងាកទៅលោកថារ៉ែនវិញថារ៉ែនចារវល់ច្រើនទេលោកថារ៉ែនមួយរយៈនេះបាទមួយរយៈនេះក៏គួរសមដែរនេះរវល់ច្រើនណាស់បាទបាទជនបទក្រុងឡើងចុះឡើងចុះបាទទៅមករវល់ច្រើនតែសរសើរទឹកដមសម្លេងនៅតែល្អនៅតែល្អមិនពីរោះណាគុណមិនមានផលប៉ះពាល់ណាចាបាទអត់អត់អត់មានអត់មានថាឈឺកអីណាចាសម្លេងនៅតែរលូនចាច្រៀងបទអំបញ្មិញគឺថាពីរោះខ្លាំងណាស់ជាពិសេសគឺសម្ដេចពុកសម្ដេចម៉ែលោកបានខមមិនឲ្យសនំពោនៅបទចម្រៀងមួយបទអំបញ្មិញនេះចាបាទអរគុណខ្ញុំបានលើកឡើងហើយបងប្អូនអាចខមមិននៅបទចម្រៀងណាណោមានអ្នកសុំកូឡាបាត់ដំបងទៀតណាបងដេវីតធ្លាប់ច្រៀងហ៎កាប់ទៅបងបើសិនជាកាប់ទៅដោយសារតាំងកាមុនខ្ញុំធ្លាប់ច្រៀងបទរំដួលដងស្ទឹងសង្កែបាទប៉ុន្តែដោយឡែកដែលខ្ញុំបានផុសចូលទៅក្នុងផេកទៅខ្ញុំដាក់ចំណងជើងថាកូឡាបាត់ដំបងកាប់ទៅចំណងជើងពិតគឺរំដួលដងស្ទឹងសង្កែហើយបាទមហាសង្ក្រាន្តទៅពេចេះច្រៀងទៀតអូបាត់ពីដើមណាពួកគេអ្នកបាត់ដំបងហ៎បងអូអ្នកបាត់ដំបងបាត់ដំបងបាត់ដំបងដូចគ្នាទេនេះចុះបើព្រឹកអ្នកខាត់ណាបើព្រឹកណាវិញអូននាងខ្ញុំមានខាងប៉ានៅកំពង់ចាមចាដល់ពេលមានខ្លះទៅនៅបាត់ដំបងអញ្ចឹងទៅចាចុះប្អូនកើតនៅណាបើនាងខ្ញុំតោះគឺកើតនៅភ្នំពេញភ្នំពេញចានៅភ្នំពេញតែម្ដងចាអរគុណឥឡូវសូមអញ្ជើញមានសាចរាចរអីដល់បងប្អូនជួនរួមជាតិយើងម្នាក់មួយម៉ាត់សិនដើម្បីយើងចូលដល់បទចម្រៀងបន្តទៀតព្រោះឆ្នាំថ្មីប្រពៃនេះជាតិជិតមកដល់យើងបញ្ញាក់អារម្មណ៍បងប្អូនយើងឲ្យគោរពច្បាប់ចរាចរណ៍បាទសូមជឿញបាទសូមជ័យអ្នកមីងចានេះខ្ញុំក៏សូមរំលឹកអំពីក្មួយក្មួយយុវវ័យចាគឺក្មួយក្មួយធ្វើយ៉ាងណាកុំចង់ដឹងកុំចង់សាកអណិតដល់ប៉ាម៉ាក់ហើយយើងជាទំពាំងស្នងឫស្សីយើងធ្វើយ៉ាងណាយើងយកពេលវេលាព
េលវេលាដ៏សំខាន់របស់យើងខំប្រឹងសិក្សារៀនសូត្រដើម្បីអភិវឌ្ឍប្រទេសជាតិយើងចាយើងកុំចង់សាកនឹងគ្រឿងញៀនចាកុំប៉ះពាល់ចាអាណិតដល់មាតាបិតាចាលោកបង្កើតយើងមកលោកខំប្រឹងថែរក្សាយើងសម្អាតមួយវាប៉ះលើក៏មិនបានចាអញ្ចឹងយើងធ្វើយ៉ាងណាយើងសងគុណអ្នកមានគុណហើយយើងបំរើប្រទេសជាតិចាចាអរគុណដែលមានក៏មានសារតទៅទៅនឹងបញ្ហាគ្រឿងញៀនសម្រាប់បងប្អូនជាឆ្នាំនេះលោកថារ៉េនមានសារចរាចរណ៍អីទេសូមជឿញបាទបាទខ្ញុំបាទក៏មានខ្លះដែរបាទមិនឲ្យអត់ទេបាទតាមរយៈកម្មវិធីជំនាញគ្រូសាស្ត្រខ្មែរថ្ងៃនេះខ្ញុំបាទសូមមកគោរពទៅដល់បងប្អូនជនជាតិជាមួយនឹងការធ្វើដំណើរតាមដងវិធីបាទសូមប្រយ័ត្នប្រយែងបាទកុំលឿនហួសបាទកំណត់បាទហើយវិញ្ញាមជាតិស្វឹងកុំបើកបោមកបើកបោយឺតយឺតបានហើយបាទយឺតយឺតបានហើយដើម្បីរក្សាបាទភាពគេហៅថាសុវត្ថិភាពសុខសប្បាយទាំងអស់គ្នាមិនតែខ្លួនឯងទេបាទនឹងអ្នកដទៃទេគឺថាតើប្រហែលមានបញ្ហាហើយអញ្ចឹងប្រយ័ត្នប្រយែងកុំលឿនហួសរបឿនពេកបាទសំសំបានហើយអរគុណបងអូនបាទសម្រាប់ខ្ញុំបាទម្សិលមិញនេះផ្ទាល់តែម្ដងបងពេលដែលខ្ញុំធ្វើដំណើរទៅខនសឺតនៅបាត់ដំបងបាទទៅដល់តាមបណ្ដោយផ្លូវជាតិលេខ5យើងហ្នឹងពេលដែលជិតដល់កំពង់ឆ្នាំងបាទពេលហ្នឹងពេលដែលខ្ញុំកំពុងជិះលឿនទៅគឺមានម៉ូតូមួយគ្រឿងតែក្នុងគាត់មានមួកមានកញ្ចក់ឲ្យត្រឹមត្រូវប៉ុន្តែដោយឡែកខ្វះការប្រុងប្រយ័ត្ននៅក្នុងការសញ្ញោក៏ដូចជាមើលមុខក្រោយពេលហ្នឹងគឺលោកពូគាត់អត់មានសញ្ញោទេគឺគាត់អត់បានចាប់អារម្មណ៍ប្រហែលជាខ្ញុំគិតថាគាត់អត់បានចាប់អារម្មណ៍ជាមួយនឹងសញ្ញោតែផ្លូវជាតិលេខ5គឺផ្លូវជាតិយើងធ្វើដំណើរទៅគឺថាលបឿនក៏គួរសមដែរត្រឹមផ្លូវស្អាតបាទ80បាទសិតគាត់បត់វ៉ែវបត់យ៉ាងម៉េចបើគាត់បត់កាត់មុខឡានគឺគាត់បត់តែម្ដងជ្រុះគ្នាអូបាទហើយមុខឡានបងអូនបត់គឺថាពេលដែលគាត់បត់ហ្នឹងគឺនៅមុខនឹងឡានខ្ញុំតែម្ដងបើសិនជាប៉ះបើសិនជាខ្ញុំអត់កិច្ចផុតគឺត្រូវតាគឺថាយើងអត់អាចនិយាយពីស្ថានភាពហ្នឹងគឺថាគឺមិនដឹងជាយ៉ាងណាទេបាទគឺថាប៉ុន្តែខ្ញុំព្យាយាមកិច្ចគឺបានមកចាហៀងឡានខ្ញុំហ្នឹងធ្លាក់ទៅអាផ្លូវបលាយប៉ុន្តែយើងអត់បានធ្លាក់ទៅចូលបលាយគាត់តែចូលកង់បាទព្រោះហើយគាត់ក៏បុកពាក់កណ្ដាលឡានយើងហ្មងម្សិលមិញហ្នឹងបាទម្សិលមិញហ្នឹងតែម្ដងហើយទៅពេលបុកតែសំឡាងដែរគាត់គ្រាន់តែបុកទៅគឺមកចំហៀងឡានខ្ញុំគឺខ្ទេចម៉ូតូគាត់ក៏ខ្ទេចតែខាងមុខបាទប៉ុន្តែមនុស្សអត់អីគាត់អត់អីគាត់គ្រាន់តែយះដៃតិចតួចហើយគ្រាន់តែបុកភ្លាមគឺខ្ញុំឈប់ភ្លាមចុះទៅជួយលើកជួយអីគាត់តែមិនមែនសំខាន់ឡានខ្ញុំខូចត្រូវមួយក៏មិនទេគឺហ្នឹងហើយគឺចង់ដឹងសមត្ថភាពគាត់មុនបាទពេលដែលទៅដល់ឃើញគាត់អត់អីបាទហើយគាត់ក៏សួរថាឥឡូវគាត់ត្រូវសងមិនអីមិនព្រោះគាត់ក៏ខុសអីក៏ខុសក៏បានសញ្ញោក៏បានមើលគឺគាត់បត់មកតែម្ដងបាទអញ្ចឹងហើយគឺថាខ្ញុំក៏មានការងារអញ្ចឹងទៅក៏យើងអត់បានដេញដោលទេគាត់ថាឲ្យគាត់ខលឲ្យកូនគាត់ដើម្បីមកយកគាត់ទៅផ្ទះអីអញ្ចឹងទៅហើយខ្ញុំក៏សូមផ្ដាំផ្ញើដល់បងប្អូនទាំងអស់គ្នាព្រោះថាឥឡូវជិតដល់រដូវបុណ្យចូលឆ្នាំហើយហើយការធ្វើដំណើរទៅផ្ទះហ្នឹងក៏កាន់តែច្រើនទៀតអញ្ចឹងហើយសូមប្រយ័ត្នប្រយែងមែនទែនព្រោះថាសញ្ញោគឺសំខាន់ណាស់សម្រាប់ឡានម៉ូតូហើយក៏ដូចជាមើលមុខមើលក្រោយអាហ្នឹងគឺកាន់តែសំខាន់ទៀតព្រោះថាសញ្ញោតែមួយក៏អត់គ្រប់គ្រាន់ដែរតែនេះគ្រាន់តែជាដំណឹងសម្រាប់បងប្អូនទាំងអស់គ្នាជនរួមជាទាំងអស់គ្នានៅក្នុងការធ្វើដំណើរទៅស្រុកកំណើតហើយជាពិសេសឡានតាក់ស៊ីអីក៏ដោយក៏យើងកុំដឹកលើចំណងព្រោះថាយើងគិតពីសមត្ថភាពដល់ជួនកាលបងប្អូនកម្មករកម្មការនេះរបស់យើងគឺគាត់មិនងាយនឹងបានទៅស្រុកទេព្រោះថាគាត់ត្រូវបំពេញការងារនៅរោងចក្រយើងហ្នឹងបងបាទហើយគាត់ត្រូវធ្វើដំណើរទៅស្រុកអញ្ចឹងសូមមកបងប្អូនដែលបើកបរតាក់ស៊ីសូមផ្ដល់នូវសមត្ថភាពជូនដល់បងប្អូនទាំងអស់គ្នាដែលបានធ្វើដំណើរទៅកែហាងក៏ដូចជាស្រុកកំណើតអរគុណបាទហើយខ្ញុំលើកចំណុចដែលបងប្អូនជួបបញ្ហាសម្រាប់បានន័យថាម៉ូតូគាត់ទៅពីខាងស្ដាំខាងគាត់នេះហើយបងប្អូនមកស្ដាប់ពីខាងគាត់នោះហើយគាត់បត់ឆ្លងផ្លូវបាទពេលដែលខ្ញុំធ្វើដំណើរពីភ្នំពេញទៅបាត់ដំបងគាត់ធ្វើដំណើរពីកំពង់ឆ្នាំងមកដល់បច្ចះទឹះគ្នាបាទបច្ចះទឹះគ្នាហើយគាត់ក៏ឆ្លងបត់ឆ្លងមកបាទពេលដែលគាត់និយាយទៅគឺគាត់ទៅតឹងផ្លូវហ្មងបាទន័យថាគាត់មុខក៏គាត់អត់ឃើញក្រោយក៏គាត់អត់មើលបាទន័យថាបងប្អូនគេគេគាត់ធ្លាក់មកគេធ្លាក់បន្លាយមកចំហៀងនេះគឺជាចំណុចមួយដែលបងប្អូនយើងគួរតែប្រយ័ត្នមែនទែនខ្ញុំក៏ធ្លាប់ឃើញដែរបញ្ហាហ្នឹងធ្លាប់ជួបប្រទះដែរតែគ្រាន់ថាយើងគ្រប់គ្រងស្ថានភាពនឹងបានវាអត់មានបញ្ហាអញ្ចឹងណាអ្វីដែលសំខាន់គឺការបត់អត់មានព្រៀងទុកនិងមានសញ្ញោពីចម្ងាយហ្នឹងហើយបងហើយជាពិសេសបងប្អូននៅពេលដែលបត់កាត់ទៅទឹងខ្នល់ហ្នឹងជាពិសេសផ្លូវដែលទៅខេត្តអីមួយឡានមានលម្អឿនមួយគឺមិនមែនយឺត
ប្រមាណទេបាទទោះបីគាត់មកក្នុងស្ថានភាពមួយគោរពនៅលបឿនក៏ប៉ុន្តែក៏លបឿនមួយដែរតែនៅតែលឿនជាងក្រុងដែរបងទីហត់លបឿន80 80ហ្នឹងបើសិនជាគាត់បត់មកកាត់មុខភ្លឹបភ្លាមហ្នឹងគឺដបាក់នឹងទប់ហើយពេលហ្នឹងគឺអត់មានប្រាំងទេបងគឺស្ពឹងលើចកោទាំងស្រុងហ្នឹងបាទគឺថាចិត្តមែនតើហ្មងបងនេះថាមកដល់ភ្លាមគឺគាត់បត់ភ្លាមហ្មងហើយសំឡាងទៀតបងអូនហេតុតែកិច្ចខ្លាចកុំឲ្យគ្រូថ្នាក់គាត់ពីនឹងគ្រូថ្នាក់ខ្លួនឯងទៀតបលានទាំងអ្នករួមហើយជាងជាងមកហើយតែបញ្ចូលធ្លាក់បលាយធ្លាក់អីដែលក្លាប់ដល់ទៅឡានទៀតគឺកាន់តែគុណធ្ងរអញ្ចឹងសូមបងប្អូនទាំងអស់សូមមេត្តាប្រុងប្រយ័ត្នពីព្រោះស្ថានភាពនេះគឺកើតមានច្រើនហើយពេលខ្លះយើងទៅដល់ឃើញគ្រូថ្នាក់ហ្នឹងនៅកណ្ដាលផ្លូវតែម្ដងឡាននៅលើម៉ូតូមនុស្សហ្នឹងគឺស្ដុកស្ដឹងទៅហើយក៏មានដែរតាមរយៈស្ថានភាពដូចបងប្អូនលើកមិញហ្នឹងគឺការបត់ទៅតឹងគឺបត់វេវដោយអត់គាត់អត់បានមើលថាឡាននៅពីមុខពីក្រោយអីទេបាទហើយអត់មានសញ្ញោមានអីទៀតនេះគឺជាចំណុចមួយដែលបងប្អូនយើងសូមប្រយ័ត្នកុំឲ្យការធ្វើដំណើរជាពិសេសឱកាសបុណ្យចូលឆ្នាំប្រពៃណីជាតិយើងនេះរីករាយខ្លាយទៅជាទុកដោយសារតែការប្រហែសរបស់យើងបាទចុះបុព្រឹកមាន